វ័យនេះត្រូវដឹងរឿងលុយអ្វីខ្លះ 1. អាយុ20ឆ្នាំចាប់ផ្ដើមសន្សំលុយសម្រាប់គ្រាអាសន្នចាប់ផ្ដើមវិនិយោគតាមលទ្ធភាពរៀនសូត្រពីចំណេះដឹងហិរញ្ញវត្ថុជាប្រចាំបង្កើតទម្លាប់ល្អទាក់ទងនឹងលុយ 2. អាយុ30ឆ្នាំបង្កើនប្រភពចំណូលបន្ថែមព្យាយាមដោះបំណុលឲ្យបានអាយុមុន40ឆ្នាំមានផែនការហិរញ្ញវត្ថុផ្ទាល់ខ្លួនរៀបការដំណើរការកំសាន្តការសិក្សាកូនទិញធានារ៉ាប់រងសុខភាពកុំវិនិយោគតាមគេតាមឯង 3. អាយុ40ឆ្នាំបង្កើនលុយសន្សំចូលនិវត្តន៍ទុកចាយពេលចាស់បែងចែកការវិនិយោគឲ្យបានច្រើនកន្លែងកុំយកបំណុលអាក្រក់ជាប់ខ្លួនចំណាយពេលជាមួយគ្រួសារ 4. អាយុ50ឆ្នាំត្រូវប្រាកដថាមានលុយសន្សំចូលនិវត្តន៍គ្រប់គ្រាន់ពិនិត្យនិងមើលថែសុខភាពមានធានារ៉ាប់រងសុខភាពធ្វើអ្វីដែលខ្លួនឯងពេញចិត្ត